ក្នុងឱកាសដោះស្រាយបញ្ហាជូនប្រជាប្រដ្ឋជារៀងរាល់សប្តាហ៍ក្នុងមួយសប្តាហ៍ពីរដងរបស់អាយដំអភិបាលខេត្តពោធិ៍សាត់អ្នកប្រឹកថ្ងៃទី21ខែកក្កដាឆ្នាំ2020នេះព្រះដេចគុណឡៃកនព្រះគ្រូចារិកការវត្តបកានបានអនិច្ចណមកចូលរួមប្រមទាំងបាននាំយកនូវអង្ករចំនួន2500គីឡូក្រាមមកផ្តល់ជូនអាយដំម៉ាកទននអភិបាលនៅក្នុងគណៈអភិបាលខេត្តពោធិ៍សាត់ ដើម្បីទុកជួយសង្គ្រោះដល់គ្រួសារក្រីក្រក្រដាក់ពេលពិតប្រកາດនឹងជន់ចាស់ចរៀងគ្នាទីពឹងក្នុងកលាធិស័ដែលសកលលោកកំពុងទទួលរងផលប៉ះពាល់ដោយចំពោះ COVID-19 Petini បានប្រារព្ធធ្វើនៅវេទិកាសាលាខេត្តពោធិ៍សាត់ដោយមានការចូលរួមពីអាយ៉ដំលោកចំទៀវលោកលុកសេរីសមាជិករដ្ឋសភាសមាជិកក្រុមប្រឹក្សាខេត្តអភិបាលរងខេត្តមន្តីចំណាញនិងអាជ្ញាធរមានសមត្ថកិច្ចនៅមរតឋានមួយចំនួនទៀតប្រជាជន laikon ព្រះគ្រូចាតិការវត្តបាកានមានសន្និការថាដោយមើលឃើញពីតម្រូវការចាំបាច់របស់រដ្ឋាភិបាលខេត្តក្នុងការបម្រើសេវាមនុស្សធម៌ជួយជន់ចាស់ជរាក្រៀមទីពេងនិងប្រជាប្រដ្ឋក្រីក្រក្រដៃពេលបិទប្រកាសក្នុងអំឡុង Covid-19 នេះ ព្រះអង្គរួមជាមួយព្រះសង្ឃគ្រប់ព្រះអង្គនឹងគណៈកម្មការអាចារ្យវត្តបាក់កានដើមូលបានឯកភាពគ្នាផ្ដល់អង្ករចំនួន2500គីឡូក្រាមជូនដល់រដ្ឋបាលសាឡាខេប៉ូសានដើម្បីជួយរួមក្នុងកម្មវិធីមនុស្សធម៌នេះ។ អង្គការទាំងនេះបានមកពីថាវិការរបស់ពុទ្ធបរិស័ទចំណុះជើងវត្តគ្រប់លំដាប់ថ្នាក់យកមកប្រគេនប្រចង់ក្នុងរដូវបុណ្យប្រពៃណីផ្សេងៗហើយព្រះដេចគុណក្នុងនាមព្រះចៅអធិការវត្តក៏បានរៀបចំចាត់ចែងមកជួយរួមជាមួយអាយម្ដងអភិបាលខេត្តនេះព្រោះថាវិស័យពុទ្ធច័កនិងអណាចក្រត្រូវដើរទន្ទឹមគ្នាមិនអាចខ្វះមួយណាបានឡើយ អាយដាំមៅតានិនអភិបាលនៃគណៈអភិបាលខេត្តបានថ្លែងអំណរព្រះគុណយ៉ាងជ្រាលជ្រៅជូនចំពោះប្រជាជនឡៃកនព្រះគ្រូចាក់នៃកវត្តបាកាន ដែលមានប្រទេសកិត្តគូនឹងយកចត្តត្រាដល់កាងារសង្គមគ្រប់ពេលវេលាទង្វើនិនសកម្មភាពមនុស្សធម៌របស់ព្រះអង្គនេះពេលនេះក៏ដូចពេលមុនមុនដែរបានសមបញ្ជាក់ឃើញពីប្រទេសជ្រះថ្លាជាមួយរាជរដ្ឋាភិបាលអញ្ញាធរដែនដីជាពិសេសជាមួយរដ្ឋាភិបាលសាខាខេត្តក្នុងការប្រយុទ្ធប្រឆាំងនឹងការរីករាលដាលជំងឺ Covid-19 ជាសកលភាពស្រាប់នេះមិនមែនជាលើកទី1ទេ ដែលប្រសងអាចារ្យនៃគណៈកម្មការវត្តបាកានចូលរួមក្នុងវិស័យមរសធផ្ដាល់ស្បៀងសំភារៈប្រើប្រាស់និងថាវិការដល់សាខាកាកបកក្រហមចៃអំណោយជូនប្រជាពលរដ្ឋទិដ្ឋល់ក្រអ្នកជំងឺកុមារកំប្រីកងតបនិងជួយសាងសង់ព្រះវិហារ សាឡាឆ័ន្ទកត់ដល់វត្តខ្វះខាតនៅឆ្ងាយតៃស្រយ៉ាលជាដើមសូមបញ្ជាក់ថាក្នុងថ្ងៃទី21ខែកញ្ញាឆ្នាំ2020ឯកឧត្តមមើតុនិនអភិបាលនៃគណៈអភិបាលខេត្តពោធិសាត់បានដោះស្រាយបញ្ហាក្រៅប្រព័ន្ធតឡាការជូនប្រជាពលរដ្ឋបានជាច្រើនដូចជាតំណះដីទលីអង្គើហង្សាក្នុងក្រសាសាការបែងចែកទ្រព្យសម្បត្តិគ្នាករណីលួចដុតផ្ទះសំបៃករណីគ្រោះថ្នាក់ចរាចរណ៍ករណីចរកម្មករណីគ្រឿងញៀន ទំនាស់ផ្លូវដើទំនាស់ជីប្រឡាយករណីរំលោភលើសិទ្ធិដីធ្លីទុកចាត់ក្នុងការលេងលាស់ប្រៀបប្រព័ន្ធជាដើម